ที่ยังสมอคุณตอดมาจากปฐมทมอคุณตะคังก้องพลองเจนมัสญาปาระคาตุลสัตชินมกในกัมพูชีจังปรากแซการชนังสาภาแวงในทนการทมบันยุกอมเพล็กโดยเฉพาะก้องพลองสนับประมุ่ยปรำปีร้อยเจ็ดสับปรำปีโซนเจ็ดสับปรำจันทร์อคุณบรรดาติดตามมาจากตอดกองฟรังเบเบจากฟรังเบเบจีจุมเรดหล่อบำพัดสำหรับบัติดาระบอลูกเนี้ยมีนจันจุมเรดจากปีโซนคายลังเต้ให้ประดานสกปรกเพียบหล่อเชียร์ประวัติยูลงมาให้ในขนมประเทศกัมพูชีระบายเยอะจมวยในมาซาตดอกโกฟรังเบเบกัมพูชีปีเซ่ลงแนวมีนสบอกกระป๋องโต้จำนวนดับปีกระป๋องโดบานฟรังเบเบปีกระป๋องโต้ตะเวงหรือกับมีนสบอกกระป๋องจำนวนประมุ้ยกระป๋องท้องโดบานมาซาตดอกโกฟรังเบเบปีโต้ตะเวงผ่องได้จากไอเตะต้นตะการมาซาตดอกโกฟรังเบเบโซนดับปีแปดก้นกายประปีมาเพย์มวยจากนักบรรทัดเตี้ยตะการถนัดเรียบมาสตอมสตอมมีนไปใจบิเชียมาปีประเทศญี่ปุ่นได้นำมาจูนลงแนวดอยมีนและขณะกรมหุ่นได้มีนบัดปีศาจภายในถนัดปอเชียงมาเพย์ชนะบางไฮนักนองประเทศกัมพูชีระบายเยอะให้สตอมตระบันฉลองการการตรวจปีนัดคนอภิเษกจังปีหลับโบอย่างตรมตรัยปีแข่งประเทศไทยสตอมจิตนำปอดมีนคนสมบัติเวดองขบวนจึงเกยให้ละอบอมพอดมีดำไหลซำรมพองแดงจากโลกในอาชัยใจบารมันต่อตัวเตียงประเทศจมวยทนำเรียบมาสตอมบ้านซ้อนกายสปีประมาณใบเลยก็ปีร้อยแปดสบใบจากนักคนมันต่อติดตาบริไฮทิตังเอจากได้ทราบแต่มีการคอมตรอจานปีสำเนาอัตติจนจากและนี่บริไฮทิตังเอบ้านพอรูบริยงทำไมนาทีกรองพนมปิ้งดามีนจะประเภทเตะหลเวนจากเวลาพลูเวลาโกนกาดามีนติดตังหล่อจากทนายจิตนังพลูกลายทัวร์ปาสปอร์ตนะประเด็นหมอบใบยืนจากโลกในไอตือเมื่อปิดดามีนกิมินกุมรู้สนับแต่มาดองจากมาสัญญาโลกในเตอร์มอนจะเรือบ้านติดตังหล่อมนแต่ตอนตะข่างบริไฮทิตังเอจะเลยตรวจสอบโซนการสับปรำปีใบร้อยเจ็ดสับปรำมุ้ยโซนโซนเจ็ดสับปรำปีโซนการสับปรำปีใบร้อยเจ็ดสับปรำมุ้ยโซนโซนเจ็ดสับปรำปีจะน่าเอาคนมันต่อติดต่อมอจุฬาจะทำทำไมนักสัตว์บารานได้นอมโจมาไปแข่งปฏิไทยจะเสมอโลกเนี่ยได้มีปัญหาแปะปอนจะมุ่งหนึ่งครั้งมอทำไมมันซอสอัดก็เพลิดปรามอจุฬาส่วนดับปีแปดมุ้ยหกปรำมุ้ยเจ็ดสับมุ้ยเสมอกรมหุ่นสากได้จังดักการสับสายปฏิกรรมจะมุ่งหนึ่งสถานในปิชูเอเบซีจ่ายแต่ตองมาเลยโซนแปดมุ้ยปรำใบร้อยห้าสับปรำบูร้อยห้าสับโซนแปดมุ้ยปรำใบร้อยห้าสับปรำบูร้อยห้าสับจ้าเอาคนไปมาเนี่ยสดับเอบีซีได้ลูกแดกกระพงตามด้านสดับนักนงเหมือนตบซ้ายเดี๋ยวใบเยิ้งขณะเป็นนี่คือเมียนปอนสไลมาเนี่ยได้ก่อนเจอมาไปชิวเอบีซีนะกาปีมาซ้อมมั่งจ้ากาปีมาซ้อมมั่งนั่งโดยจะเมียนปังฮักนงครัวซาดอกบกอดให้เหลือทั้งไงนี่มาซ้อมมั่งยังทายก่อนเสมอแต่ยังไงนี่ก่อนส้มเอาเอบีซีนั่งทุกการไลฟ์บนตอปตัวปีเหืองแห่บกอดก่อนส้มสัมเพียหน้าปีปังฮักบกอดตาตากอดเมียนปังฮักตกหลุมบ้านนั่งไปเหืองไอ้คลาลีโซแต่ประเดี๋ยวนี่เถอะบาพองไอพองไอจังนะจังให้ยังก่อสัมเพียก่อนนักนงเมาในตัวจ้าแล้วนั่งกับปงแต่ไลฟ์บนตอปตัวนักนงเพ่งจ้าเพ่งจ้าเอเนาะเอ ABC จ้าเอ้ยนังไงจ้าเปรย์มาเนี่ยสดับ ABC ไอโจตะเมินนึกน้องเพย์ ABC บ้านนะวันไหนดอกดอยนึงโจตะกอมให้จำได้กอดจำสัมผัสกอดไล่แถะเถอะโกนกอดอ่ะจ้าให้ยอนังไงเปรย์บอกยังกับเลยจุยโจเมินนึกน้องเพย์ ABC พ้องจุยได้จุยเสียกับโดยจีบได้จีบมาเตยบอลตะแคงบองใส่พ้องส่งกันในบรรทอนไปแข่งสิไปสั้นมา ABC กำชิมร้อยปรำปีจุดแพรมไอฟ์อ้อมใจตัวบ้านไม่ปิดบองเหมือนกอดแฮมิงขวดถนัดจราจรนึกมาดมวิจิสถานจิตสังคมมาเกยจ้านึกมาดมตะคลาบองตะคลาเนาะจ้าสังคมมาเกยสังคมมาเกยจ้ามาโตเตรียมโซนบุ้นชมวยนึกมาโตเตรียมโซนบุ้นปักขณีตายมีเนี่ยบัวเฮียงหลอดได้หลอดเจิ้งแต่ดอกสายขณีจังเตจ้าจ้าทำระปูสมัติกัจโจตือช่วยสมรู้พ่องนะติดตามในมดมสังกมกัจนังเองจ้าเอาก้นตาแล้วสิไปอยู่ในชอตให้กันไม่โกรยกวนติดตั้งเนาะจ้าจังจวบมวยอุ่นใส่ติดนะเบียบสู้อ่อนเบียบสู้บ้องจ้าจ้านังไงบ้านว่าเอาก้นมาชมวยอ่อนชมวยชมชมวยก้อยใส่ตู้ก้อยใส่ตู้นะจ้าเมื่อมีนเหิงไอ้บ้านมาดอเอบีซีนังมาปีมาซ้ำมันนะจ้องแปลว่าไอ้ท่านยังรู้หน่อยประเดี๋ยวยิ่งใหญ่เต้ยยิ่งตั้งถั่วสำรวจรอมนะใหญ่มวยมวยมาอ่อนจ้ะใหญ่มวยมวยสั้นตาตบรอมนะพวกไอ้ยืนเนี่ยจังสัมเพียจังปังฮางจังใหญ่ในปังฮางตกลงแม่ในเรื่องราวดอกบอกลุ่นเองตาอย่ามารู้เนื้อมวยได้ยังมัดกาดใส่เนื้อบ้องตั้งก้นมวยอย่าเลิกมาดอกก้นใบใหญ่ไว้เถอะบ้านโคเชียมจะจีไอ้บ้านนะให้กินได้ยิ่งเจนปีเตียให้ยิ่งคอมการก้นมาตามพลังมาnhôm chi mà tốt đục tặng lỡ cái ao lôi nhôm nâng hay mà đo nâng luôn nâng mới cái niềm ăn chứ nào mấy ổn tặng bị con mũi bông à lỡ đó con bay hay đập bê tơ cái phải nhôm là hô chim là chị là ai đập bê tơ mấy cái mẹ mấy cái can trường cái để nhôm thay em đâu mà nhôm bọn miên tư từ bón nở từ bám nhôm khăng vậy hôn ai trụ tật thân nam trụ thân nam tiền đây nâng hay vậy con nhômอ่ะมวยโผล่หนุ่มใบเลยสดใสพลังใสไอ้โกนเป้ยมาโกนมาตามมาเดี๋ยวไปตั้งแต่ใบโกนนิ่มเตี้ยให้ร้อยโกนนิ่มไปทางไหนจังตั้งแต่ไหนตื้อไอ้โยโกนไอ้
ហើយខ្ញុំតឹងធូរខ្ញុំពិបាកចិត្តខ្លាំងអស់បងខ្ញុំនៅនឹងណាអីសម្រាប់ណាលក់ឲ្យខ្ញុំទាស់ទៀតខ្ញុំត្រូវទឹកភ្លៀងខ្ញុំដើរមកចាណាមើលបាទមកនៅជាមួយគ្នាហ្នឹងប្រហែលឆ្នាំ3អ្នកបានកូន3ហ្នឹងដឹងប្រហែលឆ្នាំឯងបងហើយខ្ញុំភ្លេចបាត់ហើយនៅមួយគ្នាតាអាយុចាខ្ញុំនៅគ្នាអត់ការអត់ខ្សែទេខ្ញុំដឹងប្រហែលឆ្នាំឯងតែខ្ញុំរស់នៅមួយគាត់អញ្ចឹងខ្ញុំវាភ្លេចបាត់ហើយបងតែពេលទៅគាត់នៅតែជួលមកខ្ញុំមិនមានកូនព្រោះខ្ញុំថាពេលទៅនៅស្រុកគាត់គាត់ចេះវាយធ្វើបាបខ្ញុំរហូតតាំងដំបូងហើយដល់ខ្ញុំគិតមកចេះបងខ្ញុំពិបាកចិត្តខ្លាំងខ្ញុំដាច់ចិត្តមកកូនមួយនឹងមិនសុចិត្តមកប្រាប់បងឯងលើកទី1នឹងខ្ញុំនឹងគិតមកចេះខ្ញុំពិបាកចិត្តខ្លាំងហើយប្តីនឹងរស់ស៊ីអីហ្នឹងថ្ងៃហ្នឹងមុនដំបូងគាត់រស់នឹងខ្ញុំគាត់បើកឡានដឹកថ្មតែពេលទៅគាត់ចេះតែជួលថ្នាំជួយវាយខ្ញុំសេចបលែលោកពេញភូមិអញ្ចឹងគេចេះដេញថាចេះឲ្យអណៃទៅប៉ឹងគេប៉ឹងអីទៅចង់បានកូនវិញចង់បានអីថាទៅថាយ៉ាងไงចង់ទៅណាទៅគាត់នេះគាត់ចូលទៅកូនខ្ញុំទៅថាមកគាត់ចាប់ដើមវាយធ្វើបានញៀនថ្នាំហ្នឹងប្រហែលឆ្នាំហើយអូនតាំងដំបូងបងតាំងពីកូនទី1មែនចាហើយអញ្ចឹងមិនបដើខ្លួនឯងកូនទី3ធ្វើអីព្រោះថាខ្ញុំអត់មានកន្លែងណាជ្រកអេកុំនិយាយកន្លែងណាអត់ជ្រកប៉ុន្តែរឿងនឹងយើងអាចការពារកុំឲ្យមានកូនបានតើបើដឹងតែគេប្រើថ្នាំប្រើអីដែរមិនចេះបដើខ្លួនឯងមានកូន2 3ធ្វើអីហើយកូនមានបានចូលរៀនចូលសាលាអីខ្លះទេហ្នឹងទៅឯបងអត់តន់បានចូលទេកូនបងអាយុប៉ុន្មានអីអាយុ4ឆ្នាំមីស្រីនឹង3ឆ្នាំឯងចាបងគេតែ4ឆ្នាំទេចាកូនខ្ញុំទូចទូចហ្នឹងបងហើយពេលមកទៅវាចេះតាមខ្ញុំចឹងហើយពេលទៅវាវាយកូនវាឲ្យតាមខ្ញុំតាខ្ញុំចង់មកប្រោកឯងថាខ្ញុំចង់សុំកូនខ្ញុំមកសុចិត្តមកសុំកន្លែងអង្ការគេនៅខ្ញុំអត់ចង់ឲ្យវានៅសុកមកគេវាយធ្វើបាបឯងចាទូចនេះអាយុប៉ុន្មានឯងអូននោះទៅបានមួយខែហ្នឹងហើយវាយខ្ញុំរហូតឈាមជាវាយខ្ញុំហ្មងថ្ងៃហាំពុកហាំមាត់អស់ហើយបងខ្ញុំពិបាកចិត្តចឹងគេវាយយូរហើយចឹងចាវាយយូរហើយតាំងពីកូនទី1ម៉េះចាអូនហើយអាគេវាយហើយបដហើយឲ្យកូន2 3ទៀតឲ្យកូនទៅខ្ញុំពិបាកប៉ាខ្ញុំក៏នៅកំពង់សួរមានប្រពន្ធចុងដែរខ្ញុំទៅនឹងគេអត់នេះទៅខ្ញុំទៅម្ដងម្ដងគេដាំម៉ាយដាំម៉ែហូបចឹងខ្ញុំរត់មកវិញទៅខ្ញុំដឹងទៅណាខ្ញុំចេះទ្រាំនៅចឹងហើយចុះឪពុកម្ដាយក្មេកយើងហ៎អូននេះមាននៅនៅតមួយម៉ែនឹងថ្ងៃនៅមួយម្ដាយក្មេកដែរចឹងចាអើពេលទៅគាត់ចិត្តអត់បានទេអើគាត់ចាញ់បៀចាញ់ឆ្នោតគាត់លូជេដាំបាយហូបស្លីឲ្យដូចឆ្កែចឹងហើយយើងធ្វើអីចុះថ្ងៃនឹងខ្ញុំនៅទៅផ្ទះមើលតកូនពីរនាក់នឹងតាំងនៅផ្ទះជួលបងអត់មានរស់ស៊ីអីទេចាំតែគេរស់ស៊ីចិញ្ចឹមនឹងទៅហើយបង្កើតតកូនមើលតកូននឹងទៅចាហើយគេអត់ដែរមានគំនិតគិតថាចង់រស់ស៊ីអីខ្លួនឯងឯងខ្លួនឯងក្រៅពីគេអូស៊ីចាំនឹងទេអីអូនខ្ញុំចង់តើបងតើខ្ញុំធ្វើម៉េចយើងជាប់កូនហើយខ្ញុំនឹងធ្វើម៉េចបើមានណាគេមើលកូនខ្ញុំហើយគេជក់គេប្រើអញ្ចឹងយើងក៏ចេះទ្រាំនៅជាមួយគេអញ្ចឹងទៅអត់ដែរគិតថាចង់ខ្ញុំចង់តើបងចង់តើធ្វើការទៅអីអញ្ចឹងតែធ្វើម៉េចបើខ្ញុំទ្រាំទៅអញ្ចឹងដល់បានកូនទៀតហើយវាយមកហូរជើងជើងមកមៀងហើយដែរខ្ញុំចេញទឹកភ្លៀងខ្ញុំទាស់ខ្ញុំអត់មកហ្នឹងខ្ញុំបាក់នោះខ្លួនចង់វប់អីហ្នឹងអ្នកចាពេលគេវាយធ្វើបានម្ដងម្ដងដែរប្តឹងប៉លីសប្តឹងសមត្ថកិច្ចអីខ្ញុំប្តឹងតើបងនៅភូមិគេហ្នឹងគេអ្នកចិត្តខាងតែចេះឲ្យទៅប្តឹងទៅពេលទៅមេឃុំអីហ្នឹងគាត់អត់អស់ស្រែឲ្យខ្ញុំឯងគាត់កាន់ជើងគ្នាអ្នកស្រុកភូមិគ្នាឯងយ៉ាងទៅបង្ហើក៏ហើយទៅកាន់ជើងអ្នកស្រុកភូមិគ្នាឯងខ្ញុំក្បាលតែមួយមកនៅស្រុកគេអញ្ចឹងទៅខ្ញុំសុចិត្តដើរបីកូនមកវិញទៅខ្ញុំលុយគេតាមផ្លូវមករហូតហ្នឹងប្រហែលដងហើយបងអើយចិត្ត10-20ដងខ្ញុំប្រហែលលោកនេះខ្ញុំដាច់ចិត្តហ្មងសុំធងនិយាយប្រាប់ថ្ងៃហ្មងតឹងតួចុះណែថាតដាក់ពាក្យបណ្ដឹងប៉ូលីសគេអត់ធ្វើការឲ្យអញ្ចឹងទៅនៅបានតដាក់ពាក្យនៅមិនតន់ទេបងអត់តន់ទៅកន្លែងប៉ុកចុះមែនណែគាត់ថាក្បាលមួយតែឯងដៃគូបងប្អូនគេគេមិនជួយយើងមែនណែគិតអញ្ចឹងមានកម្រិតហ្នឹងមកពីណាបើខ្ញុំទៅមេឃុំខ្ញុំទៅប្រឹងគាត់ទៅពេលទៅគាត់ក៏ហៅអឺម៉ែក្មេងខ្ញុំទៅហើយទៅពេលទៅគាត់និយាយរៀបរាប់ទៅគ្នាគាត់ទៅគាត់និយាយចោះនិយាយឡើងថាខ្ញុំចេះចោះទៅហើយគេនិយាយរួមទៅខ្ញុំគេវាយខ្ញុំអុកក្បាលអ្នកភូមិគេនឹងទាំងអស់វាយខ្ញុំអុកក្បាលពោះធំក៏វាយខ្ញុំដែរតែម៉ែគេនឹងនិយាយប្រាប់លីថាកាន់ជើងកូនគាត់ទៀតចឹងខ្ញុំមានគេមានអ្នកចិត្តខាងឲ្យលុយខ្ញុំថាឲ្យទៅសុកវិញទៅផ្ទះវិញខ្ញុំថាខ្ញុំទៅបានតែខ្ញុំសុំតកូនខ្ញុំសុំយកកូនខ្ញុំទៅដែរខ្ញុំសុំអង្ការគេនៅមួយឬមួយកន្លែងណាខ្ញុំនៅចិត្តដល់ណោះឲ្យគេវាយធ្វើបាបដែរនឹងខ្ញុំបាត់ចោលគាត់នៅមួយមិនខ្មែងខ្ញុំមួយបងទៅទៅ
គាត់ព្រមឲ្យគាត់ជេរស្ដីខ្ញុំមកថាចង់ទៅណាទៅចុះយើងយកកូនមកយើងបានអីរស់ស៊ីចិញ្ចឹមកូនរាល់ថ្ងៃបើខ្លួនណាមានមុខរបរការងារអីធ្វើផងខ្ញុំបងចង់នេះខ្ញុំចង់សុំនៅកន្លែងអង្គការគេនៅខ្ញុំចង់នៅមួយកូនខ្ញុំពូខ្ញុំស្រឡាញ់កូនខ្ញុំកូនខ្ញុំអត់ចង់ស្រឡាញ់អើវាយើងគ្រាន់តែនៅដល់ហើយយើងនៅអង្គការប៉ុន្តែយើងអត់មានកំណត់គិតគូរធ្វើការរស់ស៊ីអីបានអីឲ្យកូនទៅរៀនបានអីកូនញ៉ាំមែនទេបងខ្ញុំចង់សុំថាយកកូនមកជិះខ្ញុំមួយរយៈសិនខ្ញុំទៅកន្លែងអង្គការសុំគេធ្វើការអីនៅក្នុងកន្លែងអង្គការហ្នឹងក៏បានដែរខ្ញុំចង់ឲ្យកូនខ្ញុំមកចិត្តខ្ញុំព្រោះខ្ញុំចេះនឹកស្រឡាញ់វានឹកឃើញវារហូតខ្ញុំមិនដឹកកូនខ្ញុំខ្ញុំមិនដឹកកូនខ្ញុំមកបងខ្ញុំចង់យកកូនខ្ញុំមកចិត្តខ្ញុំអញ្ចឹងចង់យកកូនមកដើម្បីឲ្យប្តីមកតាមឬក៏មិនមិនមើលនិយាយត្រង់ត្រង់បើអត់ទេខ្ញុំអត់ចង់ឲ្យប្តីមកតាមទេបងខ្ញុំចង់និយាយថាខ្ញុំចង់បានកូនខ្ញុំខ្ញុំស្រឡាញ់កូនខ្ញុំហើយខ្ញុំអត់ចង់យកប្តីខ្ញុំទៀតទេព្រោះដល់វាវាយធ្វើបាបខ្ញុំឆ្អែតហើយវាយខ្ញុំអស់ប៉ុណ្ណឹងហើយខ្ញុំចង់បានតកូនខ្ញុំមកហើយយកមកដល់តាមយើងតែតោញ៉េញុកញ៉េញុកពេញនឹងអត់បានទៅសាលារៀនអត់បានទៅធ្វើអីយើងក៏អត់ច្បាស់លាស់មុខរបរការងារអីក៏អត់ដឹងគោលដៅនៅណាអីនៅណីនេះផ្ទះសបែកណាណីអូនឯងគិតធ្វើម៉េចទៅខ្ញុំគាត់ថាខ្ញុំយកខ្ញុំសុំកូនខ្ញុំមកខ្ញុំសុំទៅនៅកន្លែងអង្គការហ្នឹងបងអង្គការណាអង្គការភិបញញឹមចាអូនឯងមានតំណែងតំណងធ្លាប់នៅនឹងដែរឬក៏ខ្ញុំធ្លាប់នៅនឹងតាពួកខ្ញុំនៅទូនៅរៀនម៉ែខ្ញុំស្លាប់ខ្ញុំនៅមីមីខ្ញុំនៅសារ៉ាំស្កូវខ្ញុំរៀនអង្គការសាលាអង្គការហ្នឹងហើយទៅពេលទៅខ្ញុំចង់យកកូនខ្ញុំសុំគាត់នៅនឹងម្ដងទៀតខ្ញុំធ្លាប់អង្គការពីខ្ញុំនៅកន្លែងចង់យកកូនទាំងពីរទាំង3ហ្នឹងមកនៅជាមួយនឹងចាចាហេតុផលអីក្រៅពីការស្រឡាញ់ហ្នឹងមានហេតុផលអីផ្សេងទៀតទេព្រោះអាការស្រឡាញ់ដែលយើងយកគេមកអោបកសោភ័យយើងអត់អាចមានសមត្ថភាពផ្ដល់ឲ្យគេក៏អាចជាបន្ទុកធ្វើឲ្យគេពិបាករស់នៅជាមួយយើងណាអូនចាមានហេតុផលអីផ្សេងទៀតដែលទៀមទាចង់បានកូនយកមកនឹងចង់បានកូនខ្ញុំនៅកន្លែងអង្គការហ្នឹងខ្ញុំទៅនេះខ្ញុំទៅប្រាក់កន្លែងហ្នឹងខ្ញុំជួយធ្វើការឲ្យគាត់សុំគាត់ធ្វើការនៅខាងហ្នឹងហ៎បងនឹងខែពីពាក្យតសុំទៅនៅអង្គការមើលបងសួរបន្តិចមើលមិនបាននៅសុកសុកគេចេះតវាយយើងអញ្ចឹងដឹងមិនយើងប៉ះខ្ញុំអត់ទៅបានជក់ថ្នាំយើងវាចេះរឿងខ្ញុំអញ្ចឹងហើយពេលម៉ែវានិយាយស្ដាប់ផងហើយចេះវាអត់សមរឿងហេតុផលអីហ៎មិនមែនថាឲ្យតែជក់វាយជក់វាយតែមកពីអីពីយើងដែរអត់ទេយើងនឹងទៅលោឡាជេបចោគេអាយះយាយដែរឬក៏មិនពួកបងឆ្ងល់ព្រោះថាមនុស្សបើយើងសភាពស្លូតបូតនិយាយដូចអូនឯងមួយមួយបងមិនជឿថាគេលើកដៃវាយទាត់ធាក់យើងកើតបងចង់ឆ្ងល់ចេះហើយបើប្តីអូនឯងវាយធ្វើបាបអូនឯងម្លឹងមិនអូនឯងត្រូវបង្កើតកូនជាមួយគេ2 3នេះអត់ចេះព្រើស្រោមព្រើអីទេមិនក៏មិនវាយ៉ាងម៉េចហ៎បងឈឺគេអស់ពីចិត្តពីចង់មើលថាអាហ្នឹងដំបងអបងដំបងខ្ញុំរស់នៅមួយគេធ្វើម៉េចខ្ញុំកម្មខ្ញុំអត់មានកន្លែងណាត្រូវទៅដូចខ្ញុំប្រាប់ថ្ងៃម្ដងទៀតចឹងអារឿងកម្មអត់នៅជាមួយគេបងទទួលស្គាល់យើងអត់កន្លែងជ្រកយើងនៅជាមួយគេវាត្រូវហ៎ប៉ុន្តែកន្លែងដែលយើងដេកនៅជាមួយគ្នាវាមានប្រដាប់ការពារកុំឲ្យមានកូនណាម៉េចបានយើងជាបដឲ្យមានកូនអាហ្នឹងម៉េចយើងអត់ឈឺយើងអត់ពិបាកយើងវាម៉េចបានយើងជាទៅតាមស្រួលចឹងឬក៏ម៉េចមើលនិយាយត្រង់មើលបងអាហ្នឹងយីរួមទៅតាមពីមកតាមតាមអីគាត់នេះគាត់ព្រើគ្រឿងយីច្រើនពេលគាត់ចេះបខំចង់ទេគាត់នឹងទេវាយខ្ញុំធ្វើបាបខ្ញុំមើលពេលដែលព្រើហ្នឹងមកបខំដេកនៅជាមួយយើងអញ្ចឹងណាចាដល់ពេលយើងអត់ព្រមវាវាយអញ្ចឹងមែនចាទៅថាចេះអញ្ចឹងស្អីអត់រលួយឲ្យថ្ងៃនេះចេះស្ដីអញថាខ្ញុំអញ្ចឹងពេលអញ្ចឹងទៅចេះទ្រាំនៅមួយគាត់ទៅថ្ងៃណាគាត់មកទៅគាត់ធំត្រូវទៅគាត់អត់មានណាមជក់អញ្ចឹងគាត់មួម៉ៅបោកឆ្នាំងបោកចានវាយធ្វើបាបខ្ញុំដល់ឆ្នាំម្ចាស់ផ្ទះអីវ៉ាន់ដេញចេញកន្លែងធ្វើការខ្ញុំថាបងទៅធ្វើការអត់ព្រមទៅទេបងសុចិត្តនៅហ្នឹងហើយដល់ពេលទៅស្អីឡើងខ្ញុំសុចិត្តដេញឲ្យខ្ញុំដើររហើយឲ្យហូបទៀតអត់មានលុយ100ឲ្យដេញឲ្យខ្ញុំទៅរហើយហូបដើរសុំបាយសុំអីគេឡើងគេលែងចង់ឲ្យឯហ្នឹងហើយខ្ញុំសុចិត្តទៅរបងខ្ញុំសុំបាយចានឲ្យកូនហូបទៅបុកវាអាសាបុកឆ្នាំបុកចានអញ្ចឹងវាយខ្ញុំអញ្ចឹងវាយកូនវាយហើយវាយទាំងកូននឹងដែរអញ្ចឹងវាយកូនប្រុសខ្ញុំឲ្យមួយទូចស្វត្តនឹងវាយរហូតនឹងគួយសរសៃព្រោះបងហ្នឹងហើយទៅម្ចាស់ផ្ទះគេដេញចេញកន្លែងការងារគេឲ្យទៅធ្វើអញ្ចឹងបោកប្រាស់អញ្ចឹងញ៉ៃញ៉ៃពេញនៅពេញញ៉ៃញ៉ៃអញ្ចឹងបងនិយាយរួមទៅវិញឆ្ងាយទៅពេលទៅគេដេញចេញអញ្ចឹងគេឈប់ឲ្យនៅហើយមេកលែងឲ្យធ្វើការទៅនៅស្រុកវាហ្នឹងបានវាគុំកូនវាយខ្ញុំធ្លាប់ហៅប៉ូលីសមកចាប់ម្ដងហើយវារត់បាត់វាយខ្ញុំឡើងបែកមុខបែកមាត់ខ្ញុំពេញបែកហូរឈាមឡាចុះពេលវាយកូនវាយអីហ្នឹងម្ដាយជាដូននឹងអត់ជួយខាត់ជួយមើលជួយអីចុះពេលហ្នឹងគាត់នឹងគាត់ក៏បានតែខាត់ហ្នឹងគាត់មានបានថាខាត់ចាប់ដៃចាប់ជើងគាត់និយាយតែមាត់ហើយអានោះរត់កាន់រត់វាយហ្មងគាត់និយាយតែមាត់ហ្នឹងហើយអានោះជួយអត់បានអីទេម៉ែឪក្មេកហ្នឹង
មែនគាត់មិនម៉ាយគាត់ម៉ាយខ្ញុំខ្មៃខ្មៃខ្ញុំខ្មៃក្រហមគាត់ខ្ញុំធ្វើអីបានក៏ដោយគាត់ដែរត្រូវចិត្តគាត់ទេក៏អត់ជួយខាត់ជួយអីវាយអីវាយទៅធ្វើអីធ្វើទៅចាមានដកឲ្យវាយថែមមនុស្សអត់ទៅគាត់ចាញ់ឆ្នោតចាញ់វាបានមកលោឡាចឹងខ្ញុំរស់នៅតាមកូនមួយគាត់ដែរថ្ងៃណាខ្លះគាត់ចាញ់វាក៏មិនដែរខ្ញុំដាំបាយខ្ញុំហូបទៅចិត្តសុំបាយគេហូបអ្នកភូមិហ្នឹងហើយបងប្អូនគាត់សោះហ្នឹងគាត់ទៅជាគេស្ដីគេថាយ៉េថ្ងៃមិញទៅបាច់ចេះដឹងរឿងព្រោះសារអញឯងចេះជេរគេចឹងគេអណិតគេចេះឲ្យហូបខ្លួនខ្ញុំពោះធំហ៎ហើយគាត់ទៅជេរគេទៀតខ្ញុំនិយាយរួមទៅខ្ញុំឆ្អែតហ្មងឥឡូវឆ្អែតហ្នឹងគឺលែងចិត្តចង់រស់នៅជាមួយប្អូនហ្នឹងទៀតហើយចង់រស់នៅឯងបងខ្ញុំសូមតកូនខ្ញុំខ្ញុំសូមកូនចុះបើគេមកឲ្យព្រោះគេជាឪពុកគេមានសិទ្ធិចិញ្ចឹមកូននឹងដែរយើងគិតធ្វើម៉េចយើងអត់មានលទ្ធភាពអីទៅយកកូនមកបានឥឡូវខ្ញុំចង់សូមម្ដងឯងថាខ្ញុំចង់សូមកូនខ្ញុំមួយស្រីនឹងយកមកបើគាត់ចង់បានកូនមួយទៀតគាត់យកចុះខ្ញុំចង់សូមខ្ញុំស្រឡាញ់អាណិតកូនខ្ញុំណាបងឯងគាត់ក៏ស្រឡាញ់ខ្ញុំក៏ស្រឡាញ់ដូចគ្នាសុចិត្តខ្ញុំមួយកដៅខ្ញុំយកសូមកន្លែងអង្គការគេនៅឲ្យបានកូនមួយបើគាត់វាយធ្វើបាបខ្ញុំដែរនឹងវាយកូនខ្ញុំដែរនឹងខ្ញុំទុកនៅនឹងគាត់កើដែរខ្ញុំគាត់ថាខ្ញុំចង់យកកូនខ្ញុំមកមួយខ្ញុំសូមតែប៉ុណ្ណឹងខ្ញុំអស់ចិត្តអើធ្វើម៉េចឲ្យតាបានកូនស្រីនឹងមកចាចាចាទូចនេះកូនស្រីប្រុសនេះនេះនេះទូចអានឹងស្រីដែរណាខ្ញុំសុំតែប៉ុណ្្នឹងឯងបងទៅមិនអ្នកចិត្តខាងមកជួលនោះនេះឲ្យលុយខ្ញុំដេញខ្ញុំមកមកផ្ទះតែពេលខ្ញុំមិនដឹងតាណាទៅស្រុកខ្ញុំមានអាម៉ែចុងឥឡូវប៉ាខ្ញុំក៏ជប់នៅនឹងទៀតខ្ញុំមិនដឹងតាណាបងខ្ញុំនិយាយធំបែបអីមកដឹងតាណាទេខ្ញុំតឹងធំតើឡើយឯកុំព្រឹងយំពេកព្រោះតែសាយខ្ចីកូនតមួយខែហ្នឹងខ្ញុំធំតែខ្ញុំជឿក៏បានតាប៉ូលីសណាយកអាទូចនោះនោះទូចពីដៃមកព្រោះធ្លាក់ទៅជែកដៃទៅជែកជើងអស់ហើយខ្ញុំពិបាកចិត្តអស់ហ្នឹងខ្ញុំដឹងតើតើណាយខ្ញុំហៅមកហៅមកគេវាយឡើងហូជាជាមកខ្ញុំមិនមកហ្នឹងគេវាយដែរអញ្ចឹងវាយនឹងវាយខ្ញុំហើយដេញខ្ញុំចេះទៀតតើអូជាជាបានខ្ញុំមកអ្នកជិតខាងដេញខ្ញុំខំនេះបាំងអានេះខ្ញុំចិត្តស្លាប់ហើយបងខ្ញុំតោះតងហើយខ្ញុំឈប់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 សម្រួលអារម្មណ៍សិនណាយើងតែសាយខ្ចីអូនយ៉ាត់យ៉ាត់យ៉ាត់ទាស់មួយមួយសិនណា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 កុំកុំនេះពេកកុំតន់គិតអីច្រើនច្រើនច្រើនពេកអូនហេងឹបងឹបងឹបឡើងងឹបឡើងកុំខ្ញុំឈ្ងោកមុខណាណាកុំយំធ្វើឲ្យរឹងមាំតាតែមកអាហ្នឹងវាកម្មពីកម្មផលរបស់យើងយើងទទួលយកវាទៅប៉ុន្តែយ៉ាងណាអូនឯងព្យាយាមសម្រួលអារម្មណ៍ខ្លួនឯងណាព្រោះយើងសរសៃខ្ចីកណ្ដាលអូនឯងយំខ្លាំងពេកវាប៉ះពាល់ដល់សុខភាពរបស់យើងអូនឯងត្រូវគិតថាអូនឯងត្រូវនៅតស៊ូចិញ្ចឹមកូននេះកូនស្រីហ៎កូនស្រីអាទូចនេះហ៎ស្រីមកឡើងក្លង់ផ្លង់ណាមើលមកកូនមើលអញ្ចឹងយើងឲ្យរឹងមាំបន្តិចណាខ្ញុំបោកត្រដល់ព្រាមខ្ញុំកើតបានខ្ញុំត្រដល់នឹងខ្ញុំកើតអត់ពីរថ្ងៃខ្ញុំឲ្យបោកខៅអត់បោកឯងក៏រឿងជក់ឆ្នាំវល់ពេញនឹងហើយខ្ញុំបោកខៅខ្លួនឯងនឹងអួយចកហូជាមកខ្លាក់ប៉ារ៉ាដេខ្ញុំឯងខ្ញុំកើតតែម្នាក់ឯងពេលខ្ញុំនៅខ្ញុំជួលតែគេខ្ញុំថាយ៉ាបងអឺខ្ញុំចុកពោះបើថាយ៉ាថ្ងៃឈឺពោះអីខុសគេខុសឯងថ្ងៃដេកអត់ដឹងអត់លឿខ្ញុំកើតនៅមុខផ្ទះម្នាក់ឯងអឺហើយគេឲ្យម្នាក់ដូចនេះនឹងចាហើយអ្នកកៅខ្ញុំនៅតែជួលនឹងគេឲ្យខ្ញុំម្នាក់50,000-60,000បានទៅប៉ែតបានកើតហើយគេដេខ្ញុំហើយប៉ែតថាខ្ញុំខ្សោយស្ដីខ្ញុំទៀតខ្ញុំនឹងចិត្តពី3ម៉ោងអត់ដល់ប៉ែតហើយពីណាជួយកាត់តងសក់ឲ្យចុះគេអ្នកចិត្តខាងជួយ3គ្នា3ខ្ញុំហោង3វាហោងឲ្យពេលទៅប៉ែតអ្នកកាត់ឲ្យនៅសាណាំស្កូវនឹងកើតនៅផ្ទះកើតនៅផ្ទះហ្នឹងដល់ទៅពេលគេឃើញកូនកើតហើយម៉ែហើយអីហើយអញ្ចឹងក៏អត់មានអ្នកជួយកាត់តងសក់ទេយកទាំងម៉ែទាំងកូនយកទៅប៉ែតបានគេកាត់ឲ្យហ៎ហើយកង3ខ្ញុំឈឺមក3ចិត្តភ្លឺអត់មានអីជិះទៅអូយស្ដាប់ឡើងស្រៀងឆ្អឹងហើយទៅទៅអ្នកចិត្តហ្នឹងគាត់អញ្ញើតគុកគ្នាគាត់មកកើតនៅប៉ែតវេទនាអញ្ចឹងងាប់មកមកកើតចេញហើយនៅជាប់ម៉ែហើយកូនដឹកយកទៅដល់ប៉ែតកាត់តងសក់ទៀតបងអាខ្លួនឯងឈាមហូរអត់ទេខ្ញុំបោកអាខ្លួនឯងតែខ្ញុំអត់ក៏ហើយខ្ញុំបោកអាខ្លួនឯងចុះបានខ្ញុំអស់ចិត្តហើយខ្ញុំអត់ចាំតែអីដល់ពេលកាត់ហើយអត់មានស្ដីអីពេលថ្ងៃណាខ្ញុំបោះស្រួលខ្លួនខ្ញុំបោកឲ្យខ្ញុំត្រូវទៅជាអញម៉ៃក៏មានតែជាកើថ្ងៃចេះបោកឲ្យកូនទៀតហ្នឹងតោះម៉ែហ្នឹងខ្ញុំអត់ស្រួលខ្លួនទេខ្ញុំបាក់របស់ខ្ញុំអត់ស្រួលខ្លួនខ្ញុំក៏បាក់ចង់ផ្ទួលខ្ញុំត្រូវទឹកភ្លៀងហើយខ្ញុំកាត់ទឹកត្រជាក់ស្អីបងខ្ញុំនិយាយគាត់ត្រជាក់ដៃត្រជាក់ជើងហ្នឹងខ្ញុំអត់បោកហើយគាត់ចេះថាឲ្យគាត់ថាដឹងមិនអីថ្ងៃចេះខ្ជិលចេះចောင်းខ្ញុំថាខ្ញុំតែចង់ចឹងខ្ញុំទៅវិញខ្ញុំទៅផ្ទះខ្ញុំវិញ
ខ្ញុំចង់បងកូនខ្ញុំមួយទៅវាកូនខ្ញុំរត់មកខ្ញុំអត់ឲ្យហើយម៉ែគេបងប្អូនគេហ្នឹងគេថាយើងកុំឲ្យវាមកវាទៅណាទៅកាត់កូនមកតាមផ្លូវខ្ញុំសុំលើគេជីឡានមកខ្ញុំបានខ្ញុំឈប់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 ណាអូយអានេះបានហើយតើឈប់សួរខ្លាចដល់យប់ពេលកាលាលៀបបាត់ដៃបាត់ជើងឲ្យក្តៅសាច់តិចអូនបើឈប់ឈប់យំណាចាំបងខ្លះអូនឯងទាស់ណាអូនឯងត្រូវនៅមើលកូនទៀតខ្ញុំទៅទាស់បើគេវាយឡើងហោជាជាគេបើសក់វាយចង់ឈួតឲ្យខ្ញុំឥឡូវឈប់កឹកច្រើនហើយមានផឹកស្រាផឹកអីអត់ទេហ្នឹងហាអេមានបានផឹកស្រាផឹកអីខ្ញុំហូបតែខ្ញុំហូបស្រាកូនស្រាទាស់ហ្នឹងអត់ទេឥឡូវឈប់ណាអាហ្នឹងអត់បានទេវាប៉ះពណ៌កូនចាណារឿងហូបស្រាហូបអីហ្នឹងបើកូនបែបស្រវឹងដោយសារយើងចឹងអត់បានទេណាខ្ញុំអត់ហូបក៏បានដែរនេះវាប៉ះពណ៌ណាអត់អញ្ចឹងទេទឹកយើងធ្វើចិត្តឲ្យវាសិតឲ្យវាធូរឲ្យវាស្រាលមកណាឥឡូវរួចផុតចេញមកហើយរឿងកូនបងមិនទាន់ដឹងថាម៉េចទេណាថាតាយើងអាចរកវិធីដោះស្រាយម៉េចអីម៉េចហើយហើយទីតាំងនៅណាឥឡូវនឹងប្តីនឹងនៅណាចុះនៅនេះបងខេត្តតាកែវសុខបទីភូមិអីភូមិអីភូមិប្រមោសុខភូមិប្រមោសុខឃុំដូងឃុំដូងខេត្តតាកែវចាស្រុកអីសុខបាទីនៅបាទីតាកែវណោះហើយប្តីនឹងឈ្មោះអីមើបេតមើបេតមើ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 បេតមើបេតចាចាប្តីនឹងឈ្មោះមើបេតចាអាយុប៉ុន្មានហើយប្តីនឹងគាត់អាយុ20ជាងហើយគាត់ឆ្នាំមមីបងតើមកអាយុជាង20ឆ្នាំទេចាហើយអូនអាយុប៉ុន្មានហើយខ្ញុំអាយុឆ្នាំមកាកើត93គាត់ទៅអាយុ20ភ័យបាន26 27 26 27ហ្នឹងណាចាចាឥឡូវបើសិនតែចង់បានកូនមកសំខាន់យើងត្រូវមានសមត្ថភាពណាមានសមត្ថភាពមានលទ្ធភាពរស់ស៊ីធ្វើការចាំបីបាច់ថែសារកូនហើយធ្វើម៉េចឲ្យកូនបានទៅរៀនទៅសូត្រចាហើយបងអត់ដឹងដែរថាថាយើងអាចតាក់ទងទៅខាងឃុំនឹងគេជួយបានយ៉ាងម៉េចអីយ៉ាងម៉េចបងអត់ទាន់ដឹងថាម៉េចអីម៉េចទេណាចាប៉ុន្តែឥឡូវនេះបងសូមអណៃសម្រួលអារម្មណ៍ខ្លួនឯងសម្រួលអីយ៉ាបាត់ខ្លួនឯងព្យាយាមធ្វើម៉េចឲ្យយើងមានលំនឹងណាកុំសេចយំខ្លាចវាទាស់វាអីទៅពិបាកអត់មានណាគេឲ្យអូនបើណាហើយកូនស្រីនឹងដាក់ឈ្មោះអីបើអត់ទាន់ដាក់ឈ្មោះឲ្យទេទាន់មានឈ្មោះទេចឹងកូននឹងចុះឪវាមានមើលកូននឹងអត់គាត់នេះពេលខ្ញុំកើតនឹងមកពេទ្យដែរតែពេលទៅអត់លវីលវលរឿងអីគេទៅដាក់ចូលឡើងចឹងហើយអត់កើតអត់អីខ្ញុំនៅពេទ្យតាមម្នាក់ឯងចឹងហើយអត់ដឹងថាដាក់ឈ្មោះកូនឈ្មោះអីទេចឹងប្រាប់ពេទ្យដែរតែពេទ្យថាមិនទាន់ដាក់ឲ្យវាចាំពេលថ្ងៃចាក់ថ្នាំចាំទៅប្រាប់គាត់និយាយចឹងចាំថ្ងៃចាក់ថ្នាំហើយចឹងចាំពេទ្យដាក់ឲ្យយើងជាម៉ែជាឪនឹងគេអត់ទាន់ធ្វើដាក់ឈ្មោះមិនឲ្យកូនទៀតហើយបើគាត់ថាចេះគាត់ថាឲ្យខ្ញុំនឹងចាំពេលមកចាក់ថ្នាំមកចាំមកប្រាប់ទៅឥឡូវកុំបបាក់ចិត្តអីពេកណាខ្លាចវាទៅជាទាស់តសៃកូនបើដោះបើអីវាអត់កើតណាចាតោះនេះឥឡូវរឿងកូនចាំមើលបងឲ្យប៉ូលីនគេតាក់តងទៅខាងស្រុកបាទីខេត្តតកៅនឹងមើលណាឲ្យមើលបេតនឹងមានលេខទូរស័ព្ទប្រើទូរស័ព្ទប្រើអីហ៎គាត់នឹងគាត់ប្រើទូរស័ព្ទម្ដងប្រើម្ដងដាក់នេះម្ដងអត់មិនអត់ដឹងថាមានទូរស័ព្ទប្រើឬក៏មិនទេណាចាប្រិយមិត្តអ្នកស្ដាប់អញ្ចឹងយើងជួបជាមួយនឹងមេប៉ោះឃុំដូងបន្តិចដែលការឧបត្ថម្ភពីខាងកុងហ្វឡុងម្សៅទៅដោះគោហ្វ្រាំងបេបេហើយនឹងថ្នាំលាបម៉ាក់ស្តមណាប្រិយមិត្តអ្នកស្ដាប់ ABC ថាតើគាត់ដឹងរឿងនឹងអត់អីអត់ណាជួបមេប៉ោះបន្តិចសិនមុនពេលយើងសម្រាកចាអាឡូយមេបសួរបាទបាទមេបសួរចាបងមេប៉ោះខាងមេប៉ោះឃុំដូងណាបងណាបាទបាទបាទចាអញ្ចឹងបងដោយសារតែមានប្អូនស្រីម្នាក់គាត់អញ្ជើញមកដល់វិទ្យុ ABC ដោយគាត់បញ្ជាក់ថាគាត់រងទរន្តកម្មប្តីញៀនឆ្នាំវាយធ្វើបាប1 2 3ហើយតសៃខ្ចីកូនទើបតែបានមួយខែទេហើយប្តីនឹងវាយដល់ថ្នាក់ឈាមតិចឈាមអីនឹងរត់មក ABC 3តកងកូនតូចមួយខែនឹងមកជាមួយបាទហើយនៅមានចានៅមានកូនតូច2នាក់ទៀតហើយបារម្ភខ្លាចប្តីនឹងញៀនឆ្នាំវាយអាកូនតូចតូចនឹងហើយគាត់ចង់ធ្វើម៉េចបានកូនតូចតូចនឹងមកនៅជាមួយនេះផងតរអីគេអង្ការអីនៅអញ្ចឹងណាបាទចាយប្តីប្តីនោះឈ្មោះមើកបេតមើកបេតចាមើកបេតអាយុជាង20ឆ្នាំនៅភូមិប្រមោសុកបាទបាទបាទចាហើយប្រពន្ធនោះឈ្មោះកុយស្រីទូចអូបងឯងស្គាល់ប្រុសហ្នឹងអើប្រុសម្នាក់ហ្នឹងដែរហ៎បាទបាទស្គាល់ហើយស្គាល់មើកបេតហ្នឹងស្គាល់ហើយហើយមិនដែរម្នាក់ហ្នឹងគាត់អញ្ចឹងមែនឬក៏មិនដែរបងអេយើងអត់ដឹងដែរព្រោះគាត់មានរឿង
រាវៃខ្ញុំនៅប្រចាំការបោះអត់អត់បានអត់មានឃើញគាត់រាយការណ៍មកឬមួយអត់មានរឿងរាវគាត់ស្បាំងមកដល់បោះហងអត់ដែរឮសូរថាមានករណីវាយតំច្រំធាក់គ្នាអីឬក៏មិនឡើងដល់ខាងបងអីចឹងណាប្តីពុនហ្នឹងអត់បើសិនជាដឹងវិញខ្ញុំទទួលមិនដឹងឬមួយខ្ញុំអន្តរាគមរាយការណ៍ទៅលើអីចឹងហ៎ចាអញ្ចេះដោយសារបងស្រីហ្នឹងគាត់ថាគាត់ដូចថាមនុស្សក្បាលមួយតឯងណាគាត់និយាយប្រាប់មកមិញហ្នឹងឲ្យទៅនៅនឹងជាមួយម្ដាយក្មេងម្ដាយអីមានរឿងអីក៏ខំបត់សកម្មចិត្តមហានឲ្យម៉ែក្មេងជាកម្រាមជាថាអញ្ចឹងទៅចុះចេះធំដល់ធំលែងកាត់ទើបបីអាកូនទៅមកកើតហ្នឹងមកដល់វិទ្យុ ABC នឹងឯងបាទបាទហើយចុះគាត់ទៅដល់អញ្ចឹងអាហ្នឹងគិតមិនអីឥឡូវគិតមិនឲ្យតែគាត់នៅជាមួយខ្ញុំសិនប៉ុន្តែអ្វីដែលគាត់បារម្ភហ្នឹងបារម្ភរឿងកូនមានកូនតូច2នាក់ទៀតនៅផ្ទះហ្នឹងហើយឪពុកហ្នឹងវល់តែវាយធ្វើបាបដែរមានប្រិមិត្តគាត់ប្រាប់មកអញ្ចឹងហើយគាត់ធ្វើគាត់បារម្ភពីរឿងកូនហ្នឹងហើយចង់ថាធ្វើមិនបានកូនតូចតូចហ្នឹងមកនៅជាមួយគាត់សិនកុំឲ្យប្តីហ្នឹងព្រោះប្តីហ្នឹងមានលឺសូរមានញៀនឆ្នាំញៀនអីណាណីទៀតណោះអេអារឿងញៀនឆ្នាំមិនដឹងនៅក្នុងគ្រួសារគាត់យើងអត់ដឹងដែរបើសិនជាមានគាត់ប្រាប់ទៅមួយគាត់នេះអីមិនដឹងអបលិះយើងអាចថាគាត់យកមកអប់រំណែនាំឬមួយធ្វើតាមច្បាប់ចឹងណាចាចាឥឡូវនឹងជូនដំណឹងពីនេះពី ABC ទៅសិនហើយចង់ឲ្យបងមេប៉ោះចោះសើបមើលវាយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងដែរឬក៏ត្រូវឲ្យពួកខ្ញុំធ្វើយ៉ាងម៉េចដើម្បីបានជួយអាក្មេងទូចទូចពីរនាក់នៅផ្ទះនោះទៀតណោះអាហ្នឹងហ្នឹងកូនតូចតូចពីរនាក់នៅផ្ទះចានៅផ្ទះកូនទៅអាយុ4ឆ្នាំឯ3ឆ្នាំឯព្រោះមួយស្រីមួយអញ្ចឹងណាមួយស្រីមួយកូននេះអញ្ចឹងអាហ្នឹងចង់លេខយកកូនយកទៅឬមួយចាម៉ែម៉ែហ្នឹងបារម្ភអាកូនទូចពីរនាក់ហ្នឹងថាចង់យកមកនៅមួយសិនឲ្យកសោបសិនទៅបើមិនចាំមើលដល់ស្រីតាមផ្លូវច្បាប់តាមក្រោយបានដល់អត់ទេបងបានទេខ្ញុំប្របាក់ចាំមកយកទៅតាមរយៈអីអូឥឡូវធ្វើម៉េចបងមិនប៉ុសទៅជួយក្មេងមកសិនមកឲ្យចាំពួកខ្ញុំរកវិធីថាត្រូវដោះស្រាយយ៉ាងម៉េចពួកខ្ញុំត្រូវទៅឡើងទៅយកឬក៏ម៉េចម៉ែគេទៅជួបម៉េចអីម៉េចអញ្ចឹងណាខ្ញុំជួយទៅផ្លូវអីហើយខូនច្បាស់លោកមួយចាចាចាជប់បងសុំម្ដងទៀតបងមិនប៉ុសសុំម្ដងទៀតអាឡូបងបងមិនប៉ុសចាបោកអត់បោកទេទូសាប់ជាស្រ័យណាប្រិយមនៈស្ដាប់ ABC ឥឡូវគាត់ប្រាប់ថាសំខាន់បើគាត់ហៅមកជួបបានយើងធ្វើម៉េចណាឲ្យគាត់ឡើងមកជួបគ្នាម៉េចអីម៉េចអីអញ្ចឹងណាឥឡូវជួបតាក់ទងម្ដងទៀតចាចាបងចាឥឡូវបងសុំបងមានប្រសាសន៍ម្ដងទៀតមុននឹងបងថាយ៉ាងម៉េចវារៀងដាច់សេវាទៅណាបាទខ្ញុំចង់ថាគាត់នៅតែក្នុងពេញនៅ ABC អញ្ចឹងឲ្យចង់ឲ្យជួបកូនយកអីទៅយកទៅតាមរយៈអីយោបើចាអញ្ចឹងបើកូននៅណាស់អញ្ចឹងចាចាចាបងមិនប៉ះឥឡូវចង់ថាឲ្យតបងចូលរួមសហការសូមឲ្យបងទៅជួបជាមួយនឹងខាងប្តីហ្នឹងហើយកូនពីរនាក់ហ្នឹងមកខាងប៉ោះបងក៏បានដែរមិនចាំខាង ABC របស់ខ្ញុំហ្នឹងឲ្យគាត់ទៅដល់នោះឬទៅដល់នោះដើម្បីធ្វើម៉េចបានជួបតតល់យកកូនមកសិនហ្មងក៏បានដែរធ្វើម៉េចឲ្យបងសហការមួយខាងបងចូលរួមសហការជាមួយគ្នាអញ្ចឹងណាបងណាហ្នឹងចាហ្នឹងមិនដែរតោះខ្ញុំសួរយោបល់ទៅស្រុកកើអីហើយកន្លងយើងទៅនេះអញ្ចឹងនោះអត់ព្រមឲ្យយកកូនមកអញ្ចឹងខ្លាចមានបញ្ហាអញ្ចឹងចាហ្នឹងហើយខ្លាចលោអត់មានបញ្ហាកន្លែងហ្នឹងតែខ្ញុំបារម្ភដែរទើបសុំថាមានការសហការជាមួយខាងបងហើយត្រូវឲ្យប្រពន្ធនឹងធ្វើម៉េចដាក់ពាក្យបណ្ដឹងសិនឬក៏យ៉ាងម៉េចអីយ៉ាងម៉េចដើម្បីទៅតាមអានីតិវិធីច្បាប់សិនណាបងណាតែយ៉ាងណាចង់ថាធ្វើម៉េចឲ្យបងជលាក្មេងមកសិនបើសិនជាដូចប្រពន្ធនិយាយថាប្តីមានបញ្ហាអញ្ចឹងមែនអញ្ចឹងអាកូនទុយៗពីរនាក់ហ្នឹងជាងជាឪនឹងវាយធ្វើបាបព្រោះមានប្រជាប្រដ្ឋស្គាល់ឪពុកនឹងច្បាស់ថាវាយកូនសាហាវណាចាយើងវាយសាហាវវាយអីប៉ុន្តែប៉លិសប៉ុសខ្ញុំអត់ទាន់ដឹងទៅដឹងតាមរយៈ ABC ហ្នឹងចាឥឡូវបាទឥឡូវខាងខ្ញុំជូនដំណឹងទៅឲ្យព្រោះលឺសូរថាប្រពន្ធនឹងអត់ដែរហ៊ានតែប្តឹងទៅផ្ដាល់អីទេព្រោះគាត់ថាខ្លួនឯងក្បាលមួយតឯងតែហ៊ាននិយាយមិនសុំសួរគេវាយធ្វើបាបទៀតអញ្ចឹងណាគាត់ខ្លាចអញ្ចឹងហ្នឹងបងមេប៉ោះឥឡូវអញ្ចឹងបានថាឥឡូវតំណឹងហ្នឹងខាងពួកខ្ញុំជូនទៅហើយចាំមើលបងរកវិធីដោះស្រាយតាមនីតិវិធីមើលគាត់ទៅតាមម្នាក់គាត់ទេមកម្នាក់ឯងមួយកូនទូចអាយុ1ខែតំកើតនេះហើយមកហ្នឹងដោយសារប្តីតំវាយបែកឈាមហូរចាមតិចកូនទាំងអស់3នាក់ណោះ3មកតាមខ្លួននេះមួយហើយនៅតូចតូច2នាក់អាយុ3ឆ្នាំមួយ4ឆ្នាំមួយនៅផ្ទះហ្នឹងគាត់ហ្នឹងឈ្មោះអីគេណោះអឺប្រពន្ធហ្នឹងឈ្មោះកុយស្រីទូចកុយស្រីទូចចាអាយុប្រហែល26ឆ្នាំ29ណា26បងមិនប៉ោ26បាទហើយប្តីនឹងឈ្មោះមើកបេតមើកបេតអ
ាយុ20ឆ្នាំជាងដូចគ្នាចាចាបាទមើលមើលបងអរវិធីដោះស្រាយយ៉ាងម៉េចជួយមិនបានខ្ញុំបារម្ភពីក្មេងតូចតូចព្រោះលូសូថាអ្នកចិត្តខាងនេះព្រោះយើងកំពុងឡាយផ្ទាល់ហ្នឹងអ្នកចិត្តខាងប្រាប់ថាធ្លាប់វាយអាកូនតូចតូចហ្នឹងដែរខាងផុតទៅណាទៅដល់ផ្ទាល់សួរចាហ្នឹងហើយបងទៅដល់ផ្ទាល់មិនអីមិនត្រូវពាក្យបណ្ដឹងពីប្រពន្ធយ៉ាងម៉េចអីយ៉ាងម៉េចបងចាំតាក់ទងមកខាង ABC តាមលេខហ្នឹងជាបន្តទៀតណាយើងធ្វើតាធ្វើការតាមច្បាប់អញ្ចឹងចុះណាបងណែបាទបាទចាចាចាអរគុណបងមិនប៉ះគុំដងចាឥឡូវគេតាក់តងទៅដល់ប្តីសិនណាបើត្រូវដាក់ពាក្យបណ្ដឹងត្រូវការជាពាក្យបណ្ដឹងលេខលាក់អសររបស់ប្រពន្ធអាហ្នឹងយើងធ្វើតាមនីតិវិធីផ្លូវច្បាប់អញ្ចឹងទៅណាប្រិយមិត្តស្ដាប់ ABC អញ្ចឹងឥឡូវយើងសូមសម្រាកសិនត្រឡប់មកវិញយើងនឹងអាន comment មតិយោបល់ពីខាងប្រិយមិត្តស្ដាប់ ABC ដែលគាត់បានចូលទៅមើលក្នុង page របស់យើងផ្ទាល់ហើយកំពុង live នេះហើយអ្នកមើលឡើងជាង 20 នេះណាមានយោបល់យ៉ាងម៉េចអីយ៉ាងម៉េចអាហ្នឹងយើងលើកយកមកតែចែកវែកគ្នានៅវគ្គក្រោយជាបន្តដែលការឧបត្ថម្ភពីខាងឆ្នាំលៀបម៉ាក់ Storm មានភាសាទៅដល់ Go Frank Bebe ក៏ដូចជាកុងភូឡុងផងដែរចា៎នៅក្នុងនេះមានផលិតផលខាងខាងជូឡាចាមកជូឡាក៏ដូចជាខាងបរិយហៃតិចតងៅចាអរគុណយើងសូមពេលអនុញ្ញាតសម្រាប់សិនព្រះមរបស់យើងចឹងវាក្រោយព្រះមរយើងចាំស្ដាប់ការអមតិយបល់តាមខមមិនពីព្រះមរបស់យើងយើងសូមពេលសម្រាប់តែការកម្មផលិតផល ABC មាន Fiber ជូលៀសមាការសំណល់កាពះពវិនពិសេសអ្នកដែលពិបាកក្នុងការបន្តបងចឹងមិនសិនជាត្រូវការតេញអាចតតមកបានយើងមានសេវាកម្មដឹកជូនចាលេខបងបារា0869 818 800 ចាឬក៏តាក់តងមកលេខក្រុមការងាររួម0720 300 0720 300អរគុណពីកម្មវិធីសុំពេលអញ្ញាសម្រាប់បន្តិចសិនអូនស្បែកអូនឥឡូវដូចជាភ្លឺថ្លាជាងមុនមកពីអូនប្រើសាប៊ូដុនតាហ្នឹងហ៎បងហ៎សាប៊ូដុនតាចាសាប៊ូដុនតាផ្សំពីប្រេងដូងកន្ទួតប្រេង7ទុំនិងល្មៀតណាបងបងគិតដល់ប្រើដែរអញ្ចឹងសាប៊ូដុនតា ABC អាចដោះបានគ្រប់កន្លែងនៃរាងកាយនិងในชีวิตผมมีหลายบทบาทครับแต่ผมก็ไม่ลืมที่จะดูแลตัวเองถ้าเป็นเรื่องงานผมทุ่มเทเกินร้อยครับแต่ก็ไม่ลืมที่จะต้องดูแลตัวเองด้วยในทุกวันของผมเลือกหลิงจิมินครับกงฟูหลงปาราคาโทรศัพท์ได้เชียนโมเก้ในกัมพูชีมาไซต์ตะดอโกฟรองเบเบชีชมรมละออบอมพอบสำหรับก้นลูกเนี่ยเลขโทรศัพท์012 8809 7221រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិបាលជាមួយនឹងបញ្ហារបស់ស្ត្រីបបាក់ក្លិនធ្លាក់សរនិងជួបបន្ទុកពីមាសនោះគឺលេខស្ត្រីស្របយ៉ាងABC កម្ពុជា 107.5 FM ចាសស្វាគមន៍មកកាន់កម្មវិធីរបស់យើងជាបន្តទៀតដែលនៅក្នុងកម្មវិធីមានបរាជាមួយនឹងកញ្ញាចិននេះក្នុងក្រុមការងារក្នុងបន្ទប់ផ្សាយរបស់យើងមានប៉ូលីនមានសៃពេជ្រមានគីឡូមានវិថាលមានដំឡូងហើយសេនិតរួមជាមួយនឹងបងស្រីដែលមានឈ្មោះថាកុយស្រីទូចដែលមកសម្ភាសក្នុងបន្ទប់ផ្សាយរបស់យើងតាក់ទងទៅនឹងបញ្ហាអំពើហិង្សាក្នុងគ្រួសារដោយសារតែប្តីវាយធ្វើបាបទាំងខ្លួនឯងសរសៃខ្ចីទើបតែសម្រាលកូនបានមួយខែតែប៉ុណ្ណោះណាហើយនៅមានកូនប្រុសកូនស្រី2នាក់ទៀតអាយុ4ឆ្នាំនិង3ឆ្នាំដែលនៅជាមួយនឹងឪពុកឬសូថាឪពុកនឹងជាប់គ្រងញៀនផងហើយក៏មានការប្រាអំពើហិង្សាទៅលើកូនទៀតតែអត់ដឹងថាយ៉ាងម៉េចដែរឥឡូវនេះយើងបានជួនដំណឹងនេះទៅកាន់មេប៉ោះនៅក្នុងឃុំដងស្រុកបាទីខេត្តតាកែវហើយហើយគាត់ថារឿងនេះគាត់មិនដែលបានលឺសូរតំណឹងនឹងពីប្រជាពលរដ្ឋសោះបើដឹងតែនៅក្នុងភូមិគាត់អញ្ចឹងគាត់ធ្វើការឲ្យចាគាត់ចាត់ការយូរចាគាត់ចាត់ការយូរហ៎តែឥឡូវនឹងយើងបានជូនដំណឹងនឹងទៅកាន់គាត់ហើយថានៅខាងភូមិឃុំគាត់នឹងមានបញ្ហាអញ្ចឹងហើយម្ដាយនេះបារម្ភអំពីកូនប្រុសស្រីដែលទើបតែមានអាយុ3ឆ្នាំនិងអាយុ4ឆ្នាំដែលរស់នៅក្នុងភូមិប្រមោសុខឃុំដងស្រុកបាទីខេត្តតាកែវនឹងថាធ្វើយ៉ាងម៉េចដើម្បីឲ្យកូនកូនទាំងពីរនោះមានសុខសុវត្ថិភាពថាត្រូវធ្វើយ៉ាងម៉េចយកកូនមកសិនឬក៏បែបម៉េចអីអញ្ចឹងណាសូមយោបល់ពីខាងប្រិមត្ត ABC ដែលកំពុងតែបើកមើលនៅក្នុងផេកអាចារ្យ A
ណាដែលយើងមានផ្សាយបន្តផ្ទាល់នេះជួយ share ហើយជួយជាមតិយោបល់ជាមួយគ្នាមកណាចាអញ្ចឹងយើងសូមអរគុណតកាន់ sponsor របស់យើងមកផ្លែសិនអរគុណដល់កង់ហ្វឡុងចាចាជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាចង់ប្រាក់ខ្សែការឆ្នាំសាភាបរិការថ្មបានយូរគំលឹកផលិតផលកង់ហ្វឡុង0767775ចាអរគុណបន្តទៀតដល់មសាតដោះគោហ្វ្រង់បេបេមជាជំរើសល្អបំផុតសម្រាប់កូនលោកអ្នកចាគេមានការមានកម្មវិធីពិសេសរាល់ការទិញហ្វ្រង់បេបេចាប់ពី10កែឡើងទៅគេមានការបញ្ចុះតម្លៃ 5% ចាទិញបានកាន់តែច្រើនការប្រម៉ូសិនបានកាន់តែច្រើនផងដែរ012 8972 21ចាអរគុណទៅខាង Storm Storm មានបច្ចេកវិទ្យាពីខាងជប៉ុនដែលបាននាំចូលដោយក្រុមហ៊ុនដែលមានប័ណ្ណវិសោធន៍ផ្នែកថ្នាំពណ៌ចាជាង20ឆ្នាំមកខាងប្រទេសកម្ពុជាណា Storm ត្រូវបានឆ្លងកាត់ត្រួតពិនិត្យពីគុណភាពចេញពីឡាបូយ៉ាងត្រឹមត្រូវពីខាងប្រទេសថៃផងដែរ Storm មានគុណភាពខ្ពស់ទ្វេដងនិងមានតម្លៃសមរម្យចាតតតខាង Storm 092 800 283ចាអរគុណបន្តទៀតខាងបូរីហៃថៃតងៅចាដោយសារតែមានការគ្រប់គ្រងច្រើនពីសំណាក់អតិថិជនឥឡូវនេះខាងបូរីហៃថៃតងៅបានផុសរូបរាងថ្មីនៅទីក្រុងភ្នំពេញចាដែលមានប្រភេទវិឡាផ្ទះវិឡាល្វែងវិឡាកូនកាត់វិឡាភ្លោះដែលមានទីតាំងល្អស្ថិតនៅលើផ្លូវតងៅជិតនឹងកន្លែងធ្វើប៉ាសពតអញ្ចឹងសូមអញ្ជើញទៅទស្សនាគម្រូពិតនិងជ្រើសរើសទីតាំងល្អពិតចា097 376 0077ចាអរគុណតសុំតគាត់ទេមកមិញគាត់ថាចិត្តផ្លូវបាយទៅផ្លូវដួងងៀបពីហ្នឹងគឺមានកណ្ដាលគណៈចរាចរឡានប៉ះម៉ូតូតែអត់មានអ្នករបួសទេគ្រាន់ថាប្រកែកគ្នាខ្លាំងចាចាឡានប៉ះម៉ូតូម៉ូតូអត់មានអ្នករបួសទេតែតែចែកគ្នាខ្លាំងណោះចាអរគុណតែប្រទេសនេះសុំព័ត៌មានប្រទេសឃើញក្មេងមួយទៀតមកពីខាងលពូនេះ5មកផ្ដល់ព័ត៌មានកណ្ដាលប្រទេសឃើញក្មេងនៅខាងខណ្ឌច្បារអំពៅហើយក្មេងនោះដូចមាននៅក្នុងហូកលពូបោះរូបភាពមកក្មេងស្រីអាយុប្រហែលជាក្មេងណាអាយុប្រហែលជាម៉ាត់បងចាក់មិនស្អីយុវាយប្រមូល7ឆ្នាំនេះ7ឆ្នាំដល់ដាក់ប៉ុណ្ណឹងប៉ុណ្ណឹងញ៉ៃប៉ុណ្ណឹងចៃនឹង7ឆ្នាំ2ទៅ3ឆ្នាំដល់ឲ្យ2ឆ្នាំទៅចាហើយសួននោះអត់បានទេហើយគាត់ប្រតែឃើញហ្នឹងគឺនៅខាងខណ្ឌច្បារអំពៅឥឡូវហ្នឹងគាត់ប្រកាសរមម្ដាយពុកព្រោះសួននំក្មេងក៏បានអីទាំងអស់ហ្មងចាហ្នឹងឯងឥឡូវផិនភីមើលតាមអាយយឺតរូខ្លាខ្លាចាអាយយឺតរូក្បាលខ្លាពីមុខនឹងឯងហើយនឹងស្លៀកខោតុក្កតាពណ៌ស្វាយណាចាចាអញ្ចឹងអ្នកណាបាត់កូនទើបតែអាយុ2ទៅ3ឆ្នាំនឹងឯងកូនស្រីណាអញ្ចឹងបើសិនជាបាត់កូនអាចតាក់ទងមកវិទ្យុ ABC ព្រោះកូននឹងឥឡូវនៅជាមួយនឹងខាងលពូនេះ5នេះ5ចានៅខាងច្បារអំពៅណាចាចាហើយកូនស្រីរុករៀងដូចបានឃើញនឹងណាពាក់អាវយឺតមានរូបខ្លាហើយស្លៀកខោក៏ខ្លាដែរពណ៌ស្វាយខោខ្លីធំជង្គង់ចង្កេះកស៊ូហើយនឹងស្លៀកអើពាក់ស្បែកជើងផ្ទាត់ស្បែកជើងផ្ទាត់ចាហើយរឿងខ្មៅស្អែមកូនស្រីនឹងចាអរគុណតោះចាអរគុណពីកងហ្វូឡុងពីស្តមក៏ដូចជាហ្វ្រង់បេបេសូមទទួលកានៃគុណអ្នកចរាចរពីខាងបងប៉ៅយេសុបងអាប៉ៅយល់មលោកប៉ៅចាឡើយឡើយសួរចាណែលោកប៉ៅតោះតោះចាលឺច្បាស់អត់ទេចាលឺច្បាស់ហើយតោះសូមអញ្ជើញចាហ្នឹងហើយដោយសារតែមុននឹងជិះកាត់នៅចុះពីស្ពានព្រៃហូយើងមកចាឡើងមកខាងតាខៅមកទៅមានកានៃគុណអ្នកចរាចរមួយម៉ូតូហ្នឹងខ្ញុំអត់ដឹងថាម៉ូតូហ្នឹងទៅប៉ះមួយអីប៉ុន្តែឃើញអុកសេនគាត់នេះ5ថ្ងៃបងហ៎ដូចថាជើងរបស់គាត់ហ្នឹងវាប៉ះវាជើងរបស់គាត់វាធ្ងន់ធ្ងរចាឃើញហូរឈាមមកអត់ដឹងថាមិនទេប៉ុន្តែខ្ញុំឃើញជើងហ្នឹងហូរឈាមមកបងអីគាត់ខកគាត់ហួចទេមានខាងបជាប្រត់ដែលគាត់យកអាវបបាំងអីឲ្យអុកសេនចឹងតែឫសតែចាំឡានតែតែដូចជាអត់ស្គាល់មានណាគេតាក់តងទៅឡានតែអីក៏គូប្រតិអីក៏អត់ស្គាល់មានដែរតែករណីហ្នឹងខ្ញុំអត់ដឹងថាឡានម៉ូតូអុកសេនហ្នឹងគាត់ជិះទៅប៉ះឡានមួយណាព្រោះអីតែដូចខ្ញុំចាញ់មកបន្តិចហ្នឹងគឺពូអ្នកដែលគាត់តាក់តងប្រសិទ្ធនេះគាត់ក៏ប្រាប់ថាអឺទៅផ្ទះយឺនតិចឫសតែខ្លួនអាចារ្យចុះអើយតែគាត់ចុះពីលើឡានវីហ្គោមួយចាមែនឡានវីហ្គោរបៀបឡានពូបបាំងកន្លះតែមែនវីហ្គោទេអត់ដឹងថាម៉ូតូរបស់អុកសេនហ្នឹងទៅប៉ះជាមួយឡានហ្នឹងឬមកក៏មកចេះប៉ុន្តែឃើញឥឡូវហ្នឹងក៏ពោះតែស្ទះចរាចរណ៍ទី1ទី2អមស្រីហ្នឹងគឺអលពូហេធួនដែរត្រូវជើងរបស់គាត់អញ្ចឹងសង្ឃថាវត្តមានរបស់ប៉លីសនៅខាងឡានតែជួចចោះអន្តរាគមន៍ផងចាចេញពីខាងសុបហេហូទៅណាប្រហែលប្រមាណម៉ែត្រទៅបើចោះចូលពីខាងសុបហេហូឡើងមកខាងផ្លូវ117មកខាងអត់ទេណូណូឡើងមកខាងតាខ្មៅវិញណាអូចាចាហ្នឹងឯងជិះដល់ខាងប៉ោះប្រស័យណាអត់តោះដល់តោះដល់នៅម្ដងគេលុបការឡើយនៅម្ដងគេលុបការចុះពីស្ពានតាមន្តិចដែរប្រហែលជាខាងដល់20ម៉ែត្រចុះចាចាម៉ូតូរបស់គាត់ម៉ូតូអ៊ំស្រីដូចនេះប្រហែលម៉ូតូអាសាំងម៉ូតូថ្មីដែរអ៊ំស្រីនេះប្រហែលជា50ឆ្នាំទៅ60ឆ្នាំហ្នឹងឯងគេកៅឈុតកៅឈុតកាកាណាពណ៌ក្រហមលីសចាចាហ្នឹងឯងអរគុណច្រើនណាអរគុណចាតោះតាមពូប្រៀនខាងតែផងចាចាអរគុណព្រមរបស់យើងនេះកាលនេះគុណអាចច្រើនអត់ចាអត់ដឹងថាគាត់ដូរដល់ខ្លួនឯងឬមួយក៏ឯងប៉ះមួយគាត់ទេដឹងថាមាននងគ្រូរបួសធ្ងន់ម្នាក់អ៊ំស្រីយុវ័យ50 60ឆ្នាំណាទីតាំងហួរកន្លែងស្តុបព្រៃហូរទៅខាងរាជធានីភ្នំពេញប្រហែលជា20ទៅ30ម៉ែត្រនេះកន្លែងគេលក់ផ្កាចាចាអរគុណតាយើងត្រឡប់មកក្នុងកម្មវិធីសម្ភាសរបស់យើងជាបន្តទៀតហើយសូមជាមតិយោបល់របស់ប្រិយមិត្តស្ដាប់ ABC ដើម្បីទុកឱកាសឲ្យខាងមេប៉ោះខំដងដែលបានដឹងឮរឿងរ៉ាវរបស់ប្អូនស្រីកុយស្រីទូចដែលមកវិ
្យុ ABC ជាមួយនឹងកូនតូចទើបតែមានអាយុ1ខែតែប៉ុណ្ណោះណាហើយឥឡូវហ្នឹងគឺគាត់ចង់បានកូនស្រីរបស់គាត់បើអាចបានទាំងពីរក៏គាត់យកដែរព្រោះបារម្ភខ្លាចអំពីសុខសុវត្ថិភាពកូនទាំងពីរនោះគ្រោះថ្នាក់ដោយសារតែឪពុកនឹងតាមដែលប្អូនស្រីរៀបរាប់មកថាឪពុកនឹងដូចជាជាប់គ្រឿងញៀនផងចាយើងអត់ដឹងថាយ៉ាងម៉េចទេព្រោះមេប៉ោះថាមិនដែរបានដឹងលឺរឿងគ្រួសារគាត់ឥឡូវគាត់ដឹងគាត់លឺហើយគាត់ឆ្លងយោបល់ទៅខាងស្រុកចាំមើលគេមានចំណាត់ការដោះស្រាយយ៉ាងម៉េចត្រូវឲ្យ ABC ទៅជួបដើម្បីបានកូននឹងឬក៏ឲ្យប្រពន្ធនឹងឡើងទៅដាក់ពាក្យបណ្ដឹងសិនឬបែបណាយើងអត់ទាន់ដឹងទេរងចាំតែដំណោះស្រាយពីខាងមេប៉ោះឃុំដងនៅស្រុកបាទីខេត្តតាកែវនឹងគាត់តាក់ទង ABC ប៉ុន្តែឥឡូវយើងសុំយោបល់ប្រិយមិត្តអ្នកស្ដាប់សិនចាចាសុំខមមិនមួយសិនចាពីខាងបងកំតែនិយាយតែឯងហ្នឹងឯងតោះគេលូមកនេះគេក៏ដាក់ឈ្មោះកូនចាហើយសុំខមមិនពីប្រិយមិត្តស្ដាប់បើយើងតិចពីបងទាវនេះក៏ថាកូនពីកូន3ហើយគ្មានការទទួលខុសត្រូវសោះមកប្តីហេងសុយចាហើយបងហេងគាត់ថារកការងារធ្វើចិញ្ចឹមខ្លួននឹងកូនទៅកុំយកប្តីទៀតអីបងធីរ៉ាក៏ថាឲ្យយើងជួយប្អូនស្រីផងហើយបងសុកនេះគាត់ថាកូន3ក្តៅលែងវាទៅកុំយកវាហើយនឹងបងអារាទូចនេះគាត់ថាដឹងហើយឮហើយថាប្តីញៀនថ្នាំមិនទៅតែបដៅខ្លួនឲ្យមានកូនដល់ទៅ3ខ្វះអីការងារក៏គោកចាហ្នឹងហើយហើយនឹងខមមិនប្រិមទៀតអូនេះពីខាងបងនីនជេមីនេះគាត់ថាដាក់នាមកូនស្រីនឹងចន្ទ្រាទៅបងបារាខ្ញុំមិនដឹងម៉ែគេបាទអាសិទូចចាកូនណែអត់ទាន់មានឈ្មោះឲ្យប្រិមិត្តគាត់ចង់ដាក់ឈ្មោះឲ្យចន្ទ្រាក៏បានចន្ទ្រាព្រោះតានេះដាក់ក្បាលមីក្រូមកពេញចិត្តអត់ពេញចិត្តតាបងពេញចិត្តព្រោះខ្ញុំអត់ដឹងដាក់ឈ្មោះអីថ្ងៃជួយដាក់ចឹងព្រោះខ្លាំងអូយកូនតោចអាមកសួរមើលបងអាកើតថាកូនខ្ញុំកើតថ្ងៃសិលបាំងគេកើតថ្ងៃអីកើតថ្ងៃសិលថ្ងៃពហុកើតថ្ងៃសិលថ្ងៃពហុហើយកើតម៉ោងប៉ុន្មានកើតម៉ោង3ថ្ងៃ3ចិត្តភ្លឺណាចាអត់មានអីជិះម៉ោង3ទៀតភ្លឺហ្នឹងហើយថ្ងៃសិលហើយខ្ញុំឃើញព្រះខែមកខ្ញុំអត់ខ្ញុំបាក់នោះអូចង់ត្រូវហើយចន្ទ្រាហ្នឹងចន្ទ្រាថាចាព្រះច័ន្ទពេញវងហ្នឹងចាចន្ទ្រាបងខ្ញុំកើតអត់ចង់ខ្ញុំកើតអត់ចេះខ្ញុំដើរចូលឡើងចូលឡើងកូនខ្ញុំពីរនាក់នឹងវិយមដើរតាមចូលឡើងដែរហើយបើទៅខ្ញុំបន់ព្រះខែខ្ញុំតាខ្ញុំមកដឹងថ្ងៃសិលហ្នឹងណាតែខ្ញុំថាលោកតាអើយឲ្យខ្ញុំកើតមកអញខ្ញុំពិបាកក្នុងខ្លួនណាខ្ញុំបរិញ្ញហៅប្តីខ្ញុំទេខ្លាចគេវាយខ្ញុំគេថាគេជេរខ្ញុំថាឈឺពោះខុសគេខុសឯងមិនទេយប់អីឈឺពោះខុសគេខុសឯងស្មាឈួតអឺម៉ាត់ចុះម្ដាយវិញចិត្តអីខ្ញុំទ្រាំអត់បានទេខ្ញុំទ្រាំឲ្យគ្នាឈឺពោះពេលយប់ថាគ្នាឈឺពោះខុសគេខុសឯងអាមុខតែខ្ញុំដឹងមិនចេះបើគេស្ដីឲ្យចឹងហើយគេផ្ទះគេចិត្តខាងគេបាត់ទ្វារខ្ញុំមិនហ៊ានហើយគេដឹងច្រកប្តីខ្ញុំចឹងគេថាប្តីឯងសាហាវខ្ញុំអត់ហ៊ានជួយទេពេលទៅក៏ខ្ញុំខំប្រឹងនៅមុខតែម្នាក់ឯងដល់គេលឺកូនង៉ែតយំមកគេនោះគ្នាបាក់ទ្វារចេញមកហ្នឹងហើយដេកប្រឹងកើតទៅចេញម្នាក់ឯងហ្នឹងខ្ញុំធ្វើមិនចេះខ្ញុំធំអត់បានបោកចង់ឯហ្នឹងអើយទៅលោកឯងហាខ្លះវះផងអីផងឆ្លងទៅលើឆ្លងទឹកទំមតកើតចេញឯងនេះប្រឹងចេញម្នាក់ឯងកោតទេនេះហើយពេតអត្តនីជីវិតខ្ញុំទៀតថាខ្ញុំអស់ឈាមច្រើនហើយទៅពេលទៅគាត់ឲ្យប្តីខ្ញុំប្តិតមេដៃថាអត្តនីខ្ញុំឯងគាត់លុកអីអត់បាននៅក្នុងពោះខ្ញុំដឹងស្អីគេគាត់លុកចិត្ត20ដងអត់បានសុទ្ធគាត់ថាអត្តនីជីវិតខ្ញុំពោះខ្ញុំកាត់តែឯងដល់រាប់ម៉ោងហើយគាត់យកនឹងអត់បានដូចវាខ្ជិបវិញអញ្ចឹងហើយទៅដឹងធ្វើមិនចេះដល់គាត់ឲ្យប្តិតមេដៃគឺអត្តនីជីវិតខ្ញុំហើយទៅនៅសុខគេដល់ចង់គឺវាយនឹងហៅមកហៅមកមើលវាយថ្ងៃដែរវាយនឹងវាយរឿងអីអូនវាយនេះនឹងគាត់វាយដែរមក ABC នេះវាយរឿងអីវាយខ្ញុំគាត់ទៅលេងផ្ទះអ្នកជិតខាងបងប្អូនគាត់ចឹងណាហើយដល់ពេលទៅគាត់នេះគាត់ចង់ឲ្យខ្ញុំទៅហើយគាត់ខ្ញុំរាប់អានអ្នកជិតខាងអត់បានហើយចង់ឲ្យខ្ញុំនៅទៅក្នុងផ្ទះ24ម៉ោងចឹងណាហើយដល់ពេលទៅខ្ញុំថាខ្ញុំចង់ដើរទៅនេះនោះទីឲ្យស្លាក់គូក្បាលគាត់អត់ចង់ឲ្យខ្ញុំទៅដល់ពេលទៅខ្ញុំមកទៅម៉ែគេដុកនិយាយចេះចុះប្រពន្ធឯងនិយាយស្ដាប់ថាអមឲ្យតែណាខ្ញុំថាម៉ែខ្ញុំសុំទៅលេងកន្លែងតែអ៊ំបន្តិចចឹងគាត់អត់នេះគាត់ពីប្រកូនទៅមកផ្ទះកាពីម៉ងទៅហូបឡងហងជឿឡងខ្ញុំមកដឹងខ្ញុំចង់ស្លាប់ពេលប៉ះទៅឡងហូបជឿមកខ្លាក់ជោកដៃទៀតជោកឥឡូវចេះទៅណាឥឡូវមិនបាច់គិតរឿងអតីតកាលអីឈឺចុកចាប់អីច្រើនពេកទេណាឥឡូវបងបានតាក់តងទៅខាងមេប៉ោះឃុំដងនឹងហើយណារឿងកូនអូនឯងកុំបាច់បារម្ភអីរឿងនេះឥឡូវលើដល់សមត្ថកិច្ចហើយណាយ៉ាងណាយ៉ាងណីជឿថាសមត្ថកិច្ចគេនឹងចុះទៅដល់ទីតាំងផ្ទះប្តីអូនឯងផ្ទាល់ហើយនឹងជួយក្មេងឲ្យមានសុខសុវត្ថិភាពចំណែកយើងឥឡូវយើងក៏រួចផុតហើយមកដល់ ABC ហើយណាអញ្ចឹងរក្សាថែទាំសុខភាពខ្លួនឯងហើយធ្វើយ៉ាងម៉េច
ឲ្យសុខភាពខ្លួនឡើងល្អដើម្បីបានទឹកដោះនឹងយកទៅចិញ្ចឹមកូនយើងនោះណាដែលកំពុងតែមានអាយុមួយខែនឹងទឹកឲ្យកូនបើអឺចាំតាមចាំមើលទៅត្រូវធ្វើយ៉ាងម៉េចកុំឲ្យហែងគិតច្រើនចាំអត់បងថាធ្វើម៉េចរក្សាសុខភាពកុំឲ្យខ្លួនឯងទាស់កុំឲ្យខ្លួនឯងបបាក់ចិត្តខ្លាចលោវាប៉ះពាល់ដល់សុខភាពកូនយើងអត់មានអីបើហ៎ហើយណាអញ្ចឹងបងចង់ឲ្យហែងឈប់គិតរឿងកូនពីរនាក់នៅតកៅនឹងទៅឥឡូវមេប៉ោះគេដឹងរឿងហើយបងជឿថាយ៉ាងម៉េចគ្មានពីណាបើកភ្នែកមើលក្មេងរងទរន្តកម្មពីឪពុកទៅបីឪពុកម្ដាយបកកើតក្រោយក៏គេអាចឲ្យឪពុកម្ដាយប្រើប្រាស់អំពើហិង្សាលើក្មេងដែរប៉ូលីសគេនឹងជួយដោះស្រាយហើយណាព្រោះសកទេសយើងឥឡូវមានច្បាប់មានទម្លាប់អត់មានណាចង់ធ្វើសិទ្ធិសេរីភាពអីស្រេចតែក្បាលវាលខ្លួនឯងទេទោះមានឋានៈបនស័កយ៉ាងម៉េចក៏គេអាចឲ្យរស់នៅក្រៅសង្គមក្រៅច្បាប់ក្រៅឃុំដែរណាអញ្ចឹងមិនបាច់បារម្ភទេសូមតែរក្សាធ្វើម៉េចសុខភាពខ្លួនឯងឲ្យល្អដើម្បីកុំឲ្យកូនយើងដែលត្រូវបើកដោះយើងនឹងគាត់មានផលប៉ះពាល់ណាហើយរឿងកូនពីរនាក់ហ្នឹងចាំមើលមេប៉ោះគេតាក់តងមកថាយ៉ាងម៉េចអីយ៉ាងម៉េចឲ្យឡើងទៅយកឬក៏ម៉េចអាហ្នឹងចាំពួកបងជួយដំណោះស្រាយខាងហ្នឹងហើយរឿងបំណងឲ្យចង់ទៅនៅអង្គការស្នាមញញឹមនៅអីអាហ្នឹងចាំបងឲ្យតឡងជួយតាក់តងសួរនាំនៅខាងក្រៅប៉ុណ្ណាបងផ្ដាំធ្វើម៉េចឲ្យខ្លួនឯងរឹងមាំណាបើឲ្យចង់ចិញ្ចឹមកូនឲ្យខ្លួនឯងអត់មានអាប្តីនឹងអត់ត្រូវការរស់នៅមួយគេនោះត្រាតែយើងរឹងមាំមានសមត្ថភាពណាធ្វើម៉េចឲ្យខ្លួនឯងនឹងរឹងមាំមានសុខភាពល្អទើបយើងមានសមត្ថភាពចិញ្ចឹមកូនយើងបានកុំឲ្យតពឹងប្តីទៀតណាចាយល់ទេអូនចាអឺឥឡូវនៅជាមួយពួកបងអញ្ចឹងសិនចុះណាសន្យាលឺចាត្រូវតែរឹងមាំដើម្បីកូនទាំង3ហ៎សន្យាជាមួយអាពេជ្រពួកដៃជាមួយគ្នាមួយណាអូនចាខ្ញុំញោមបើរឹងមាំបើយើងអត់រឹងមាំយើងអត់ចាកូនយើងទុកម៉េចនិយាយដាក់មីក្រូផងកូនឯងនិយាយមិនមិនគេប្រេងមិនស្ដាប់អត់ឮទេអាពេជ្រណងឯណាឥឡូវធ្វើមេដៃមួយសិពេចហើយអញ្ចឹងប្រិយមិត្តស្ដាប់ ABC យើងសូមប៉ុណ្ណឹងសម្រាប់បន្តិចសិនណាចាំចូលមកវិញយកប្រិយមិត្តយើងមតិយោបល់ជាបន្តក្នុងកម្មវិធីណាចាដែលការឧបត្ថម្ភពីខាងកុងផូឡុងឆ្នាំលៀមម៉ាក់ស្តមនិងម្សៅទឹកដោះគោហ្វ្រាំងបេបេគ្រប់គ្រងជាមួយនឹងផលិតផលសុខភាព ABC ផងដែរណាតាក់តងមកសេវាកម្មនឹងជូន0698138800 0698138800កូដនិងលេខទូរស័ព្ទ0720300 0720300ដំណាក់ដំណងផ្សព្វផ្សាយប្រតិកម្ម081 850 950ពីកម្មវិធីសម្រាប់ខ្ញុំខែរក្សាអ្នកនិងគ្រួសារអ្នកពីខាងក្នុងនិងខាងក្រៅទាំងកាយបាទครับแต่ผมก็ไม่ลืมที่จะดูแลตัวเองถ้าเป็นเรื่องงานผมทุ่มเทเกินร้อยครับแต่ก็ไม่ลืมที่จะต้องดูแลตัวเองด้วยในทุกวันของผมเลือกหลิงจิมินครับសាប់ដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិវឌ្ឍជាមួយនឹងបញ្ហារបស់ស្ត្រីបបាត់ក្លិនធ្លាក់សរនិងជំងឺទឹកពីមាននោះគឺ Lady Secret Serum